បន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតទៅនេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃពុធ16ខែផល្គុនឆ្នាំវកអត្តស័កពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី22ខែមីនាគ្រិស្តសករាជ2015 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដារូមៀនសាឡៅថសម្រាប់ចរានចោលសំណាសូមនៅក្រៅខុំរបស់លោកកឹមសុខតុលាការកំពូលលើកពេលសាវនាការដោយសារលោកហេងពៅបដិសេធមិនទទួលយកមេធាវីការពារក្តីអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី64 ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីការបោះពុម្ពសិភៅទស្សនៈលោកកឹមសុខចាសលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានសាឡាឧទ្ធរសម្រាប់ចរានចោលសំណាសូមនៅក្រៅខុំរបស់លោកកឹមសុខលោកឈឹមកឹមត្រីរាយការណ៍ជូននៅព័ត៌មាននេះ លោកគឹមសុខបានឡើងស្លាវឧទ្ធរនៅព្រឹកថ្ងៃពុធនេះដើម្បីបកស្រាយពីសំណាក់ដែលលោកសំនៅក្រៅខុំជាបណ្ដោះអាសន្នពេលចេញពីបន្ទប់សាវនាការវិញសមាជិកបាននាំលោកគឹមសុខចូលក្នុងរថយន្តភ្លាមៗដោយមិនឲ្យសារព័ត៌មានបានដឹងឡើយលោកគឹមសុខអ្នកវិភាគនយោបាយដែលកំពុងជាប់ពន្ធនាគារក្រុមបណ្ដឹងរបស់លោកហ៊ុនសែនត្រូវបានសមាជិកនាំទៅកាន់សាឡាឧទ្ធរដើម្បីចូលរួមសាវនាការនាព្រឹកថ្ងៃទី22ខែមីនាឆ្នាំ2017នេះពាក់ព័
chênh tam chọc xênh tiến, đôi mình ai cầm nẹ xa bò ra miền đăng lời. Mùi rừng bạch cây mốc, rồi dân đại đặc lộ kìm sốc có bác chênh viên lao thô tài mà đồng. Cầm nẹ xa bò ra miền, ban trăm tài rụt bị cây nâng thọ tập hiệp rụt dân, đã cầm bụng đặc lộ kìm sốc tài càn bồn tình yêu kia tài bản nọ. Bọn đó phì rừng dân rút bác chênh phót viên lao thô. Lúc chú nghĩ đã chia mê thật vì rồi bỏ lục kim sốc mà bắt đầu bọt sống phía đó cầm nẹ xa bỏ ra miến. Chúng mình sao mình là cả kháng lỡ thà. Cả bạc đề xa bình ý, cứ đời xa tại sao là ở thốt khai lục kim sốc bằng cọ bọt là mơ xây tiến, bê rùi phót bì cả khôn khen. Lục mê thật vì lúc ní, mình ách cho tôi dọc bàn thế cho phụ hẹt phò lần sắc đầy xâm rách rồi bỏ xa là ở thổ. Lục bàn đã bị bần đăng xa tốt, tất cả tôi là cả khẩm phụt phìm phìm tay mà đón, đã bị bỏ chàng nâng xa là ở thốt đài mình prom ai lục kim sốc nơi cả khôn. กูรุมเล็กพองได้ท้าใครจะตัวบานมันดังปีเมทวีระบอบโลกหุ่นแสนตุลาการก็ข้อหาโลกกิมซอกจะสูนนอมในทางที่ดับรังปีใครคงเพะชนะปีปอนดับรังปีกลายปีสูรุ่ยหายตุลาการก็สำหรับโยกโลกกิมซอกจะคงคลองทางในตัวแต่มาดองโดยจอดปีบัดบอเรฮาเคจิซาเทียนะนั่นยืนยงอ้ายบรรพบุรุษเกิดจีอาด บัตรตามโลกิติกเมทวีร์บอลโลกคนแสนการดับเปียบดังนี้คือโดยสารแต่โลกิมซอกในใจทาคณะปะประชาชนกัมพูชีนั่นเป็นการขนองในยามเพื่อเหตุการณ์เลยโลกบันเดกแกมเลยเปียปอนในบันดังทางเลยนี้ได้ลูกคนแสนขนองเยี่ยมชินในยุโรปมันไตรนังชีประเทศคณะปะประชาชนกัมพูชีบ้านเตียสำนองจมือจัดเป็นโลกิมซอกจำนวน5สมบูรณ์ดอลลาร์ขยมชมกัมตรีวิชุกไม่พอ KPR ในการปฏิทินพนมเปิง
ទុលាការកំពូលលើកពេលសាវនាការដោយសារលោកហេងពៅបដិសេធមិនទទួលយកមេធាវីការពីក្តីលោកសុកសានជម្រាបជូនពតមីនីទុលាការកំពូលបានសម្រេចពន្យាពេលសាវនាការបន្ទាប់ពីអតីតស្នងការក្រុងភ្នំពេញបដិសេធមិនទទួលយកមេធាវីដែលទុលាការចាត់តាំងឲ្យ ទឡការកម្ពុជានៅព្រឹកថ្ងៃពុធទី22ខែមីនាឆ្នាំ2017បានបើកសវនាការលើអតីតស្នងការក្រុងភ្នំពេញលោកហេងពៅពាក់ព័ន្ធនឹងសំណុំរឿងរសារទុកប្រាក់ដុល្លារខ្លាំងៗដែលប្រព្រឹត្តកាលពីថ្ងៃទី31ខែកក្កដាឆ្នាំ2006សវនាការនៅទឡការកម្ពុជានៅព្រឹកនេះធ្វើឡើងបន្ទាប់ពីសាលាដំបងក្រុងភ្នំពេញនិងសាលាធរបានសម្រេចដូចគ្នា ដោយកាត់ទោសលោកហេងពៅឲ្យជាប់ពន្ធនាគាររយៈពេល14ឆ្នាំប៉ុន្តែលោកហេងពៅបានប្រឹងជំទាស់នឹងសេចក្តីសម្រេចរបស់សាលាជំរះក្តីទាំងពីរនេះលោកនូចន្ទាជាមេធាវីចាត់តាំងឲ្យលោកហេងពៅបានឲ្យដឹងថាតុលាការកំពូលបានសម្រេចពន្យាពេលសវនាការបន្ទាប់ពីលោកហេងពៅបានបដិសេធមិនទទួលយករូបលោកនូចន្ទាជាមេធាវីការពីក្តីប៉ុន្តែលោកពុំបានបញ្ជាក់ពីមូលហេតុនៃការបដិសេធរបស់លោកហេងពៅចំពោះរូបលោកនោះទេ លោកមេធាវីនូចន្ទាបន្តថាតុលាការកំពូលនឹងសម្រេចពីការសម្រេចការបរិច្ឆេទនៃសវនាការលើក្រោយដរាបណាលោកហេងពៅរកបានមេធាវីការពារបន្ថែមលើពីនេះលោកនូចន្ទាជាមេធាវីចាត់តាំងមានប្រសាសន៍បន្ថែមថាលោកហេងពៅបានស្នើសុំការអនុញ្ញាតពីចៅក្រមតុលាការកំពូលដើម្បីប្រើប្រាស់លុយក្នុងកងធនាគាររបស់លោកប៉ុន្តែលោកថាករណីនេះត្រូវបានច្រានចោលដោយតុលាការកំពូលថាខ្លួនមិនមានសមត្ថកិច្ច សម្រាប់លើសំណានេះបានទេគរំលឹកថាលោកហេងពៅអតីតស្នងការដ៏មានអំណាចមួយរូបកំពុងអនុវត្តទោសជាប់ពន្ធនាគារសរុបកៅសិបប្រាំបីឆ្នាំពាក់ព័ន្ធនឹងបទឧក្រិដ្ឋជាច្រើនករណីលោកធ្លាប់បានថ្លែងថាខ្លួនគ្មានទោសពៃអ្វីទេដោយថាបទចោទប្រកាន់ទាំងនេះជាការប្រឌិតឡើងដោយលោកហុកឡុងឌីអតីតអគ្គស្នងការនគរបាលជាតិដែលបានស្លាប់ក្នុងហេតុការណ៍ធ្លាក់បឋមភិកចៈកាលពីឆ្នាំ2008នៅព្រឹកថ្ងៃនេះដែរកងកម្លាំងនគរបាលជាច្រើនអ
ខ្ញុំសុកសានវជុខ្មែរប៉ុកខេពីអរិកាពីភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុកលោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជា ចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជីណូណាភាគទី41 តាំងពីពេលនោះមកលោកគៀកអិនតែងតែនាំប្រព័ន្ធមកសួរសុខទុក្ខនាងទៀងជារៀងរាល់ពេលព្រមទាំងជួយទំនុកបំរុងលុយកាក់ខ្លះៗទៀតផងនាងទៀងតែងតែជៀសវាងមិនចង់ជួបលោកអិនទេដើម្បីកុំឲ្យមានការយល់ច្រឡំពីសំណាក់ភរិយាថ្មថ្មីរបស់គាត់បានកន្លែងសំណាក់ស្រួលបុលហើយនាងទៀងក៏ផ្ញើសម្បត្តិសុំលាលែងពីមុខតំណែងគ្រូបង្រៀននៅក្រសួងសិក្សាធិការព្រៃនគរ ព្រមទាំងសំដកសំណុំលិខិតខ្លះៗទៀតសម្រាប់ប្រើការនៅថ្ងៃក្រោយនៅខែកញ្ញាឆ្នាំ 1948 នាងទៀងទទួលបានសំណុំរឿងទាំងអស់ពីក្រសួងអប់រំជាតិផ្ញើមកពីព្រៃនគរបានសំណុំលិខិតទាំងអស់នេះហើយនាងទៀងក៏ចូលទៅបង្ហាញខ្លួននៅអធិការដ្ឋានក្រសួងអប់រំជាតិខេត្តបាត់ដំបងដើម្បីសុំធ្វើជាគ្រូបង្រៀនឡើងវិញ នៅថ្ងៃទី12ខែ9ឆ្នាំ1946នាងទៀងត្រូវចូលទៅជួបលោកអធិការបាក់ធំសិក្សាតាមកំណត់លោកអធិការត្រកូលងោអង្គុយចាំនាងទៀងក្នុងការិយាល័យពេលចូលទៅដល់លោកអធិការដោះវ៉ែនតាចេញក្រឡេកមើលនាងទៀងតាំងពីក្បាលដល់ចុងជើងហើយនិយាយយ៉ាងគំរោះគំរើយថានាងឯងនិយាយខ្មែរមិនច្បាស់មានឈ្មោះនិងរូបរាងដូចយួន តែក្រសួងអប់រំជាតិនៅភ្នំពេញបានយល់ព្រមជ្រើសរើសនាងហើយខ្ញុំសម្រេចចិត្តថានឹងបញ្ជូននាងទៅបង្រៀននៅសាលាពីមសេម៉ាព្រោះនៅទីនោះមានយួនច្រើនលោកពាក់វ៉ែនតាឡើងវិញសរសេរលើក្រដាសមួយមានប្រវែងពី3បន្ទាត់
ជាភាសាបារាំងរួចក៏បោះទៅឲ្យស្មៀនដើម្បីធ្វើសម្បត្តិជាផ្លូវការនេះជាសេចក្ដីសម្រេចចិត្តរបស់មន្ត្រីខ្មែរម្នាក់ដែលមិនខ្ចីសួរនាំសម័យខ្លួនសម្បីមួយម៉ាត់ក៏គ្មានផង សេចក្ដីសម្រេចចិត្តនេះជាអំណាចផ្ដាច់ការមួយក្នុងចំណោមអំណាចផ្ដាច់ការផ្សេងទៀតជាទូទៅនៅក្នុងស្រុកខ្មែរសម័យសក្តិភូមិ លើពីនេះទៅទៀតគេសង្កេតឃើញសភាពល្ងងខ្លៅអត់ចេះពិចារណាខ្វះធម៌មេត្តារបស់អ្នកដែលមានមុខងារសំខាន់ក្នុងការទទួលខុសត្រូវនិងសម្រេចចិត្តរឿងអ្វីមួយបើពុំដូច្នេះទេកាលណាសម័យខ្លួនមានលទ្ធភាពអាចយកដង្វាយមកថ្វាយបាននេះជាមធ្យោបាយដ៏ស័ក្តិសិទ្ធិមួយដើម្បីរកថវិកាបន្ថែមនាងទៀងសុំលាលោកអធិការចេញមកក្រៅរងចាំសម្បត្តិបញ្ជា ម៉ោងប្រហែល11:00លោកស្មៀនក៏ហៅនាងទៅកាន់ការិយាល័យរបស់លោកដើម្បីចុះហត្ថលេខាទទួលលិខិតលោកស្មៀនខ្សឹបប្រាប់នាងថាសាលារៀននៅពីមសេម៉ាសង់លើទឹកដើម្បីធ្វើដំណើរទៅកាន់ទីនោះគេត្រូវជិះទូកសណ្ដោងជាមួយកាណូតនៅទីនោះមានខ្មែរពាក់កណ្ដាលយួនពាក់កណ្ដាលអ្នកគ្រូត្រូវប្រយ័ត្នខ្លួនព្រោះមានមូលដ្ឋានវិតមិញមួយយ៉ាងធំនៅទីនោះ ក្រូបង្រៀននៅពីមសេម៉ាត្រូវតែគិតគូរជាមួយចវាយដើម្បីបានវិលមកកន្លែងស្រួលវិញនាងទៀងត្រូវវិលត្រឡប់មកទីលំនៅដែលមានចម្ងាយ3 គីឡូម៉ែត្រដោយជើងទទេនាងមិនហ៊ានជិះរ៉ឺម៉កទេព្រោះបញ្ហាថវិកានៅតាមផ្លូវនាងដើរបណ្ដាយមបណ្ដាលនឹកឃើញអាកប្បកិរិយាលោកអធិការនឹកឃើញសម្ដីលោកស្មៀនដែលបង្ហាញផ្លូវដើម្បីមិនដេកឲ្យបានទៅកាន់បាត់ដំបងវិញនឹកឃើញការប្រត់ប្រាសរត់ចោលឪពុកម្ដាយដើម្បីគេចខ្លួនពីវិតមិ
Ning cajo the tank time moist and luck, that by Pia some butter loaf, me attack the hong. Ning collectors dam, Manjia Garia lipo, curing mean praka moy, but no jinjang means the great chia ta. Salak had but the bong, throw catcherus mean prajant time in there. Knong jum nam nirino lew, down mean a yuma pay, term of paper and chinam. Throw chenny yay, nuns the safe his ak my, yun, barang. How throw means a yard bat, no pay compung yok chituk that murk rodani. មនុស្សម្នាក់ដើរមកកេះស្មាននាងតិចតិចហើយសួរថានាងជាខ្មែរកម្ពុជាក្រោមឬចាស់លោកនាងចេះនិយាយភាសាយួនទេចាស់ខ្ញុំចេះលោកតើនាងចេះអក្សរបារាំងខ្មែរច្បាស់លាស់ឬទេនាងទាំងក៏បង្ហាញលិខិតបញ្ជាព្រមទាំងបញ្ជាក់សពគ្រប់ពីជីវិតរបស់នាងជំរាបលោកកុងត្រូលប៉ុស្តីដល់កំពុងតែនិយាយជាមួយនាងលោកធ្លាប់ទៅធ្វើការនៅក្រសួងប្រៃសណីនៅប្រៃនគរចំនួន 3 ឆ្នាំ Look for Moxwood when top be bust up car, I rap the burning mock. Look mean chip on peg. Look chap dining thing. High court benching yank the can cry. So like the buck court. The bait the can salak had by the bong. The doll high, look mocks a mate. Gone nom ning. The chop look chim down one ruin. Dial cheap put chui cat tea moy. No salak had by the bong. Look thank pin yak new moisten too. Rui high look one ruin. Got down moni yak chim winning thing. Down meta thought ha. Side knee. Nhiều một thuở tết chỉ mùi kỳ trò, nhìn tiền đăng thái, lục dù bốm, càng tự toàn. Đòi xa tại anh ta cũng bị lục mọ xa mết tại bà nọ. Bù đủ lúc, mình đã xóa khmá Campuchia kram tế, lục có xa mát đôi nhạc tiệt đá thay niên chi dùn. Ngày xa ách láng, tì đập bấy, khai bàm buôn, chẳng mùi bóng bàm buôn rồi xa xa bàm bấy. Bè nhìn tiền, đà tại đó một cà rìa lái lục bù chuối. Nhiên khởi miên dù vệ nê ri bàm nè, ông có chăm nơ tì nô rô chì sạch, nê ri tàng nô xì liệt bẹt xa át bát, tàm rộ bíp khmái, nì dết sập xìu khní bì nì bì nô. Chăm nạy nín tiếng, xì liệt khao khmái, bẹt ai xó co mùl, đài vén, tục xọ kiếp tờ kháu, tàm rộ bíp khmái Campuchia kháu. Bột lắc phơ ca nơ xà lạ khát, xâm lần nín cực cực khní, đòi mình tàng đài khơi xâm liệt bông bẹt, tàng rụ briếng, tàng xọ mình mến dùn, mình mến chấn, rực bí xòm rốn đô chì khmái. Nhiên mình hiến cho tờ chất kế tế, đòi cho nợ cơ bài mọt thủy bình tốc lục phù chùi tì mũi, và ai khá nông nâng chân chàng. Bê đòi mang phơ tế, cà nạ cà mạ cá, hai bài khả nơ rí tèm bà mùi nét, cho tờ cán bình tốc lục phù chùi tì mũi. Lục châm rạn bồn rướn, đã cơ ấy bì xe mũi nợ kháng chuyên cốt xâm rạp nền tiền. Vì nhìa xa miền bầy mốc cừ, xa xe tam sột khmái, xa xe tam sột bà ráng, nâng cà xâm tà nếp tòl mọt chi phê xa dùn. Rùi hai, bài khả nơ rí tèng ớt, trở tại ông quýt đập là tập hồn. Bà hai mùi máu cỏi mốc, lột bồn rướn, đòi chênh bì bình tốt. Nhờ nhấm, hồi đại sử đám canh niên tiếng, đòi chuyên canh xâm nông lịch hết. Hai nòm niếng, tờ chuốc ai gọt đóm, tệ phón,
ចៅហ្វាយខេតបាត់ដំបងលោកសំណងមុខនិងទៀងដល់ងឿងឆ្ងល់តែលោកប៊ុនរឿនក៏ធ្វើសេចក្តីរាយការណ៍ពីជីវប្រវត្តិនិងបញ្ហាផ្សេងៗរួចមកក៏បង្ហាញលទ្ធផលតេស្តរបស់នាងលោកចៅហ្វាយខេតងក់ក្បាលញញឹមពេញចិត្តនឹងលទ្ធផលនេះ លោកក្រោកឡើងដឹកដៃនាងទៀងទៅជួបជុំលេខាធិការទាំងអស់ដើម្បីសួរយោបល់ពេលនោះលោកម៉ាក់សាមេតក៏មកដល់លំបំព្រោះលោកក៏ចង់ដឹងពីលទ្ធផលនៃការប្រឡងជ្រើសរើសនេះដែរនៅពេលនោះលោកម៉ាក់សាមេតក៏លើកដៃធានាអះអាងថានាងទៀងពិតជាកូនខ្មែរកម្ពុជាក្រោមពិតៗចំណែកបុគ្គលិកសាលាខេត្តនៅពេលនោះក៏លើកដៃសុំទទួលស្គាល់និងធានាអះអាងដែរ ឯកឧត្តមទេផនធ្វើអំណោយ100ដុល្លារដល់នាងដើម្បីទិញសម្លៀកបំពាក់ជាខ្មែរលោកប៉ាសំអល់ភួឈួយខាទី2ធ្វើអំណោយ30ដុល្លារដើម្បីឲ្យនាងទិញស្បែកជើងថ្មីមួយគូជំនួសស្បែកជើងចាស់ដែលនៅជាប់នឹងជើងនាងនៅថ្ងៃទី11ខែ11ឆ្នាំ1961នាងទៀងបានចូលទៅធ្វើការនៅសាលាខេត្តបាត់ដំបងតាំងពីនោះរៀងរហូតមកនៅថ្ងៃទី20ខែ4ឆ្នាំ1961លោកគៀងអិនត្រូវផ្លាស់ទៅរាជធានីភ្នំពេញនៅថ្ងៃទី21ខែ7ឆ្នាំ1961លោកគៀងអ
ពីបាទសាប់ការរៃរ៉ាប់មួយរំពេចក្រោយមកឈ្មោះហ៊ូថាញ់សុកមួយយប់ព្រឹកឡើងម៉ោង10ព្រឹកលោកត្រូវធ្វើដំណើរចេញពីខេត្តបាត់ដំបងចូលទៅកាន់ខេត្តពោធិ៍សាត់នៅថ្ងៃទី 27 ខែ7ឆ្នាំ 1963លោកគៀកអិននាយករងអតីតលេខ301លេខាធិការបកប្រែបានត្រូវបញ្ជូនទៅកាន់ស្រុកឡាខេត្តពោធិ៍សាត់ដើម្បីធ្វើការឃោសនាពន្យល់ប្រជាជន ក្បួនឡើងចាក់ចេញពីខេត្តពោធិ៍សាត់នៅម៉ោង2រសៀលទៅដល់ឡាចនៅម៉ោង3រសៀលលោកចាក់ចេញពីឡាចបុកវិញនៅម៉ោង5រសៀលហើយនៅម៉ោង5កន្លះនៅត្រង់គីឡូម៉ែត្រលេខ16លោកត្រូវជាប់ក្នុងឡំពណ៌របស់ពួកវៀតមិញពេលច្បាំងតទល់គ្នាវៀតមិញចាប់លោកគៀងអិនចងរួចនាំយកទៅបាត់បារាំងស្ដាយលោកគៀងអិនណាស់ព្រោះលោកជាមនុស្សស្មោះត្រង់និងចវាយនីចេះនិយាយនិងសរសេរ៣ភាសា ក្រសួងមានសមត្ថកិច្ចបានចាត់លោកជេងដែលមានឋានៈរដ្ឋសាជាអាស្ពីរិននិងជាសហការីរបស់លោកអិនឲ្យស៊ើបអង្កេតរឿងនេះលោកជេងតាមដានអស់រយៈ៣ឆ្នាំគ្មានលទ្ធផលអ្វីសោះចាអត្តបទចំណេះដឹងទូទៅដែលលោកអ្នកនាងទើបតែបានស្ដាប់នាពេលនេះសូមស្លេះទៅត្រឹមនេះសិននាថ្ងៃស្អែកនាងខ្ញុំនឹងលើកយកនៅភាគបន្តមកជម្រាបជូនជាបន្តទៀតដូច្នេះសូមអរលោកអ្នកនាងកញ្ញារងចាំស្ដាប់កុំបីខាន វិទ្យុខ្មែរប៉ុស្តិ៍សូមជូនកិច្ចសម្ភារចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅកិច្ចសំណួរដេញដោលស្ដីអំពីការបោះពុម្ពសិភៅទស្សនៈលោកកឹមសុខចាសសម្រាប់កិច្ចសំណួរនេះសួរដេញដោលដោយលោកសុវណ្ណធីទៅកាន់លោកហងវិទូដូច្នេះសូមអរលោកអ្នកនាងកញ្ញាតាមដានស្ដាប់ដោយតទៅ បាទជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់កិច្ចសម្ភាសន៍នៅថ្ងៃនេះខ្ញុំសូមលោកយកនៅប្រធានបទតកតងទៅនឹងការបោះពុំកំរងទស្សនៈលោកកឹមសុខបាទវាគ្មិនរបស់យើងគឺលោកហងវិទូបាទប្រិមិត្តជាទីមេត្រីលោកហងវិទូគឺជាអ្នកវិភាគបញ្ហាសង្គមនិងនយោបាយជម្រាបសួរលោកវិទូបាទបាទសូមជម្រាបសួរលោកសុវណ្ណធីបាទលោកវិទូយើងឃើញថា
ចំពោះការចងក្រងនៅទស្សនៈរបស់លោកណិតកែមលៃនឹងបោះពុំជាសភើដើម្បីចែកជូនសាធារណជនមួយចំនួនឥឡូវនេះជាឃើញថាក្រោយពីលោកបណ្ឌិតកែមលៃត្រូវបានគេបាញ់សម្លាប់ទៅមានវិរៈជនមរុគទៀតចេញមកហ៊ានយាយឥតសំចៃរិះគន់ទៅលើរដ្ឋាភិបាលលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងគឺលោកកឹមសុខហើយមិនបានប្រមាណទេគឺលោកកឹមសុខត្រូវបាន រដ្ឋាភិបាលប្តឹងឥឡូវនេះកំពុងតែនៅក្នុងពន្ធនាគារដើម្បីរងចាំការកាត់ទោសហើយពេលនេះដែរគឺឃើញថាមានការចង់បោះពុំចងក្រងនៅទស្សនៈរបស់លោកកឹមសុខនឹងដោយអ្នកជំនាន់ក្រោយបន្ទាប់ទៀតគឺលោកហងវិទូនឹងថាជាដំបូងចង់ជំរាបសួរថាហេតុអ្វីបានជាលោកហងវិទូមានបំណងចង់បោះពុំនៅទស្សនៈលោកកឹមសុខនឹងបាទបាទសូមអរគុណ
ក៏លោកវិទូបើមើលពីលោកវិទូវិញដូចមិនមានចំណូលអីសម្រាប់ដែលអាចមានលទ្ធភាពទៅធ្វើការបោះពុំសៀវភៅទស្សនៈរបស់លោកកឹមសុកនឹងទេតើតើលោកវិទូបានចំណូលឬក៏មូលនិធិមកពីខាងណាដើម្បីសម្រាប់អំណងក្នុងការបោះពុំនេះហើយបើសិនជាមានលទ្ធភាពបោះពុំតើតើជំហានដំបូងលោកវិទូបោះពុំប៉ុន្មានក្បាលដែរបាន ក្នុងការបោះពុំហ្នឹងគឺយើងមិនបានធ្វើដូចមុនទេដោយសារមុនហ្នឹងគឺជាការទទួលបន្ទុករបស់សមាគមសហព័ន្ធសិស្សបញ្ញវន្តខ្មែរចំណែកឯក្រុមអ្នកពាក្យវិក្កាមិញគ្រាន់តែជាអ្នកដែលសហការក្នុងការជួយចងក្រងទៅប៉ុណ្ណឹងឯងមិនមែនតកតងជាមួយនឹងក្រុមអ្នកពាក្យវិក្កាមិញហ្នឹងគឺសូមជម្រាបជូនម្ដងទៀតថាក្រុមអ្នកពាក្យវិក្កាមិញគ្រាន់តែជួយនៅក្នុងការចងក្រងទេហើយចំណែកតកតងរឿងលុយថវិកាការពៀវញើហ្នឹងគឺនៅលើសម
bạn ta lực nít dương đêm đang hai công nhận với Khmer mình chỉ miền thạm vị cam miền mùi thị đâu có chấm nâu na mùi đã chui vì hàng cao thế hay hàng cao bọc phum lực nít đấy cứ mình này ta dương vô lôi mình này ta dương về lấy dương chơi lôi kê sẵn hay nộp về là dương bỏ bán cứ dương ao đam kê bình mình này ta bởi dương xua tha ta dương tụi mình lôi ná bọc phum rọp bòn là cứ chấm nói cứ về nhom luôn sống ở gần miền tây phần tây còn là tha nè đã còn miền cái hàng tham miền tôn không cá bò nó cứ còn trên đôi không cá bò nó nó về đại bàn tôn bàn này mà vĩnh bàn đôi vẫn cứ dừng không bàn đôi đợi còn vĩnh và nên cứ chỉ đường mỗi đại chung cái tha giờ hai phơi bán thì bắt đầu dừng miền đôi phần tây ở đây dừng miền trang tại không cá phơi miền nè đã còn ai miền cầm đất được giống này còn ai ជាជំហានដំបូងក្នុងការបោះពុំហ្នឹងទំហំទឹកប្រាក់ហ្នឹងប្រមាណដែរលោកវិទូអាចជម្រាបបានទេសិនបើយើងបោះត្រឹម5000ក្បាលជាលើកដំបូងបើជាអស់ត្រឹម2000តិចតួចបើឡានតិចតួចហើយបើសិនជាបោះមួយម៉ឺនក្បាលវាអាចចូលថាជា4000ដុល្លារអាចនឹងលើសហ្នឹងតិចតួចប៉ុន្តែខ្ញុំនៅត្រង់នេះយើងគិតថាបន្តទៅបើជាយើងគ្មានលុយគ្រប់គ្រាន់ក៏យើងអាចបោះបន្តបន្តនៅយើងបោះបន្តបន្តទៅនៅពេលដែលយើងលក់បានមានគេជៀវក៏យើងអាចយកប្រាក់ហ្នឹងដើម្បីទៅឲ្យគេបន្តបន្តដើម្បីយើងអាចបោះប្រមាណទៀតបាទអរគុណលោកវិទូសាជាថ្មីលោកវិទូថាតើទស្សនៈរបស់លោកកឹមសុខហ្នឹងដែលលោកនឹងចងក្រងយកមកចងក្រងចេញជាសិភៅហ្នឹងថាតើភាគច្រើនផ្ដោតទៅលើទស្សនៈបែបនយោបាយឬក៏សេដ្ឋកិច្ច ឬក៏អ្វីផ្សេងទៀតទេឥឡូវអ្វីដែលជាគោលទស្សនៈអ្វីដែលជាគោលក្នុងការលើកយកមកចងក្រងនេះបាទបាទអរគុណទស្សនៈដែលសំខាន់នៅក្នុងការចងក្រងសិភៅនេះហើយដែលជាបេះដូងនៃសិភៅនេះតែម្ដងគឺវាតកតងដល់គេហៅថាគំនិតស្នេហាជាតិពីច្រើនគឺផ្ដោតសំខាន់ទៅលើនយោបាយហើយនិងសង្គមឧទាហរណ៍នៅក្នុងនេះគឺពីច្រើនគឺនិយាយអំពីការរួមរួមជាតិ និយាយអំពីគំនិតស្នេហាជាតិហើយក៏មាននៅក្នុងនោះក៏មាននិយាយអំពីវិធីសាស្ត្រដែលយើងត្រូវតែរួមរួមគ្នាដើម្បីប្រឆាំងទៅនឹងការឈ្លានពានរបស់ប្រទេសដែរប៉ុន្តែគាត់ថាជាទស្សនៈខ្លីៗមិនមែនជាទស្សនៈវែងពន្យល់អត្ថាធិប្បាយឬលម្អិតទេបាទអញ្ចឹងនៅក្នុងនេះវាខុសគ្នាអំពីសភៅលំដាប់តាមឡៃដែលសភៅលំដាប់តាមឡៃហ្នឹងគឺយើងទាំងហើយថាមានលក្ខណៈជាលក្ខណៈវិទ្យាសាស្ត្រហើយលក្ខណៈជាការស្រាវជ្រាវហើយនៅពេលយើងអ
ក៏ប៉ុន្តែសភៅលោកកំសុកគឺជាច្រើនគឺជាកាសនៈនៅក្នុងការជំរុញឲ្យកូនខ្មែរចេះស្រឡាញ់ជាតិចេះរួមរួមគ្នាសាមគ្គីគ្នាដើម្បីឲ្យជាតិខ្មែរបានគង់វង្សនិយាយចំគឺសភៅនេះគឺនិយាយអំពីគំនិតស្នេហាជាតិនិងជាតិនិយមដែលក៏ចង់ពង្រឹងក៏ដូចជាជំរុញឲ្យកូនខ្មែរចេះស្រឡាញ់ជាតិហើយចេះកិត្តិជាតិកុំឲ្យប្រទេសជាតិនឹងមានការអន់ថយហើយនឹងធ្លាក់ទៅលើដៃបាត់ទេបាទលោកពូថាតើលោកពូអាច ជួយលើកឡើងពីបីឃ្លាមកតកតងទៅនឹងទស្សនៈដែលលោកឡើងបាញ់មិញថាជាទស្សនៈស្នេហាជាតិដើម្បីបង្ហាញឬក៏ដាស់សតិកូនខ្មែរចំនួនក្រោយនេះឲ្យគិតគូរពីរឿងជាតិនោះបាទសូមអរគុណឃ្លាមួយដែលខ្ញុំពេញចិត្តគាត់បានលើកឡើងថាបើអ្នកមិនបានដាក់ជីវិតអ្នកឲ្យទៀបជាងជីវិតជាតិនោះទេអ្នកកុំចូលប្រឡូកក្នុងការធ្វើនយោបាយហើយ អ្វីដែលសំខាន់មួយទៀតគាត់បានជាប់តាមរឿងថាបើទោះបីជាមានការចាប់ខ្លួនលោកឬមួយក៏មានការធ្វើទុកបុកម្នេញឬរហូតដល់បាត់វត្តមានរបស់លោកក៏ដោយសូមឲ្យតែជាតិខ្មែរចេះរួមរួមគ្នាចេះស្រឡាញ់គ្នាហើយជាតិខ្មែរបានរីកចម្រើនទៅរឿងទោះបីជាពេលនោះមិនមានរូបលោកក៏ដោយហើយបើសិនជាប្រទេសខ្មែរមានការរីកចម្រើននោះវាគ្មានអ្វីដែលគួរឲ្យសោកស្ដាយទេសម្រាប់លោកទេ ចឹងមិនដែលតែខ្ញុំមិនបានរៀងពួកខ្ញុំមិនបានចាំអស់ណាមិនបានរៀងឲ្យទៅរស់ស្ដាប់ដូចជាលោកសរសេរក៏ប៉ុន្តែអត្តន័យគឺអញ្ចឹងគឺមានន័យថាលោកខំលះបងនេះគឺទោះបីជាលោកស្លាប់បាត់ទៅឬក៏គេចាប់ដាក់គុកក្នុងប្រកបយ៉ាងម៉េចបាត់វត្តមានរបស់លោកក៏ដោយឲ្យតែសូមបីឲ្យតែខ្មែរនឹងចេះអ្នកដឹកឲ្យខ្មែរចេះរួមរួមជាតិឡើងវិញចេះឡើងវិញទោះបីជា អត់ពីរូបលោកក៏គ្មានអ្វីគួរឲ្យសោកស្ដាយដែរនេះជាគំរូមួយដែលខ្ញុំគិតថា
ឬក៏ញុះញង់ពីបទញុះញង់បង្កអសន្តិសុខសង្គមអញ្ចឹងក្រុមរបស់លោកបែរជាលើកទស្សនៈដែលរបស់លោកកឹមសុខនឹងមកធ្វើការបោះពុំផ្សាយវិញថាតើលោកមិនខ្លាចរដ្ឋាភិបាលចោទថាការចងក្រងនេះដូចនឹងទៅនឹងអ្វីដែលលោកកឹមសុខត្រូវបានគេត្រូវបានគេប្តឹងឥឡូវនេះកំពុងតែនៅក្នុងឃុំនោះបាទ ตอนนี้ก็จะต้องในเรื่องบทกฎหรือกฎหมายยุ่งยากเองแต่สนามนี้คือกรณ์แต่ต้องชโลมจังปีแต่สนามกำหนดบอกว่าในห้องตาช่วยเจตบันนั้นเองจังวิอัตมีในแต่ต้องลูกกุมศกนั่งคาประทับบาจีเนี่ยในปีกรอยในการสำลับมาลงด้วยกันเลยแต่คือยังมันบานเพื่อการจองกรองแต่ต้องปีสมัยนั่นเองคือจิตตุเต้าก็ยังเรื่อยๆแต่ แต่สนามน้าได้รอให้เจอแต่สนามได้รวมรวมเจ้าบ่าที่เจ้าจุดนั้นสำคัญมวยได้ละขยมจองไปเจ้าฮะยังอันเบียนบางเต้าเจี๊ยบปอนไอ้คลางคลางโดยเฉพาะฮะจงกรอยยังเบียนเจี๊ยบยังปีนงงพรามยางนั้นก็ยังเหมือนโยมาด่าได้ซาอ่ามีอาจกล่าวไปเนี่ยยังก็ยังโยได้กำหนดน้าได้รอได้เหมือนเต้าเบียนกาบีปะฮะก็ยังโยมาสมัยอ่ะบางคนขมายมานานบ่าลูกพี่ตู้เบียนเป็นมานตุ่มปอนได้สิเพิ่งนึง ตอนนี้เบอร์ยังก็ต้องเรียนมาร้อยห้าสิบกรัมต่อปอบกลุ่มจมูกยังใส่เส้นเดียวปีโรตปอบอ่ะอาจจะปีโรตปอบบ้านสิเพิ่งลงเลือดการเลยนั่งเติมแต่บ้านบอกปุ่มหนึ่งใจจูนตัดดอซาเทระจุนเตอเลยนี่ใจสิเพิ่งลงกำศกหมกเตียนจังลงวิตูมันคลายทาเวียนหนึ่งลูกบัตรในสิเพิ่งลงเลือดการเลยทีรึตั้งแต่ที่มันโยนจังได้คือบางคนแต่กอดกอมโตลงเลือดการเลยก็เอาแต่กอมโตให้ บ้านเชียงยืนกันจังคือยืนขึ้นเป็นไงหนึ่งมีนกาหรือว่าตะขังโมกย์ปัวมีแต่การระบอบมันดมเนี่ยคือแต่ดังตามสมัยจังอ๋อมวยลางมวยอ๋อมวยลางมวยอย่างนั้นจำมันดมมันเนี่ยบ้านเลยคือจะให้บ้านเชียงยืนแต่งจะไปเจอท่าขนมกาเลือดตะขังเนวีเดียพีบหรือว่าเนี่ยแต่ปลาเรื่องพวกนี้เนี่ยจะดังงานนั้นคือเชื่อเรื่องสำคัญนะยังเคยเนี่ยลงเดินตามไปในไปแต่กอดสลับมาเต้า มีเนี่ยหายสอบก่อนเนี่ยความตัวก็รอบลิ้นเนี่ยนะรอบลิ้นเนี่ยจังหันที่เวียก็จะอ่านกำลังมวยโดยจมรุ่นอยู่ลูกกลมศอกเฮียนโฟโดยลูกการใดใดได้สายได้สายแต่เคยลงเด็ดจำได้เนี่ยเป็นเรื่องความสลับแล้วมีนเกลือกำกลางก้อนมีนเกลือยูเจตุตตาจมูกก้อนรอบก้อนไทยจีเวดามาหรอจังเวียอ่านจมรุ่นนะมีจีการจมรุ่นอ่านลูกกลมศอกต้องเฮียนโฟยังจังได้จังยืนก็ได้การแต่เส้นนี้วิคือจีการเลือกกำกลางป่วยป่วยการเลือกกำกลางนี้เวียนหายป่วยเอาเยอะนั้น มีนตะเจ็ดในโครงการทวีการนี้แต่ที่เป็นอาจารย์จีนนี่คือชมกระทะจำนวนไปจะมีนเรียนชาเหมือนเต้นให้ทุกชมบรรจ่างดามนี่ทางยืนบานมันบานจองกรองโยปีนาเด็กกระดาวกระดาวปีนาแต่ประมาณตอนเราทำบาได้ยืนโยแต่ปีนาแต่รอได้ละวงเรียนตอนละชีดลำใบย่อยบอกโบนจนนุ่มชีดนั่งกอดใจยืนลำปีทางการอยู่บ้านให้ก็จะสลังชีดแต่ปัญหาไงบ้างแล้วนี่จึงจังเลือกยกบอบพิศาล กรมรองตุสนาบอลลูกนัดการเลยได้บานใจใจดอสาเทียนจุรุไฮนึงถัดตาตั้งปีเจงสายเมาหนึ่งมาดอปีนี้ถัดตามีนกาควอมโตแบบนาคลาไฮสำหรับสิเพิ่งลูกนัดการเลยนุบานเชียร์รวมยังเคยทำมีนเนี่ยควอมโตจานบ่ามีนเนี่ยควอมโตจานให้จมพุนนาดามีนการอีกคนเป็นก่อเกี่ยมเรื่องกลุ่นเจ็บดาบดาได้จมพุ การบอกผมสิเผานี่เราเยอะในคลาสนั้นก่อนมันตอนโจทย์ท่าให้ได้มันจะบอกผมสิเผานั่งใช่ไหมไอ้พิจารณ์โดยยืนดังหายยืนดังสบายจากขมายโจทย์จัดปุเรวินิชัยมีในท่าโจทย์จัดวินิชัยมนได้สู่ให้พอนี่คือจีจุดหมดมวยแต่ไม่จำเป็นมวยแต่ถวยขมายนั้นจะทอยให้นางอันสาวตั้งปีสมัยมานาโกโซมาดาวสมัยสับสนก็โดยสารเนี่ย
ជនខ្មែរជាច្រើនដែលគាត់រិះគន់ហ្នឹងគាត់ប្រើប្រព័ន្ធនេះឆៃមុនដែលយើងហាត់ផលក៏ប៉ុន្តែបើយើងប្រៀបធៀបទៅនឹងបងប្អូនដែលគាត់មានចិត្តចង់ជួយហើយនឹងគាត់គ្រប់គ្រងស្រឡាញ់វិញគឺថាមានច្រើនលើកមានន័យថាលោកអ្នកដែលប្រឆាំងទៅទៀតចំពោះការរបស់ពលរដ្ឋហ្នឹងបាទលោកវិទូបានលើកឡើងបាញ់មិញហើយថាកម្រងសិភើរបស់លោកនៅកែមលៃហ្នឹងបានជោគជ័យជាច្រើន យើងថាតាមម្ដងពេលនេះលោកមានបានសង្កេតឃើញថាភាពជោគជ័យនៃការចេញផ្សាយសិភើលោកនៅកែមលៃហ្នឹងធ្វើឲ្យមានការផ្លាស់ប្ដូរការគិតរបស់យុវជនដូចជាពុជាប្រកខ្មែរបែបណាខ្លះដែរបាទគាត់ចំពោះការផ្លាស់ប្ដូរនេះខ្ញុំគិតថាវាមិនពោះចេញជាប្រមាណ 100% ទេហើយក៏มันមានរូបរាងច្បាស់ល្អដែរក៏ប៉ុន្តែអ្វីដែលយើងបានសង្កេតឃើញកន្លងមកនេះគឺ เรื่องมวยตาลอมันเต้นให้ខ្ញុំឃើញបងប្អូនមួយចំនួនដែលគាត់ចូលតាអានគាត់មានការកោតសរសើរចំពោះស្នាដៃហើយគំថាឡាយបងប្អូនកសិករបងប្អូនអ្នកស្រុកអ្នកស្រែសម្បីតានិស្សិតមួយចំនួនក៏គាត់សរសើរបាទថាទស្សនៈរបស់លោកទៅកាន់ដៃនឹងល្អហើយយើងរៀបចំបានល្អហើយរួមគឺភាពវិជ្ជមាននឹងគឺច្រើនជាងអវិជ្ជមានបាទចំពោះការបោះពុំស្ថាប័នបាទ ដល់ចុះសម្រាប់សិភៅលោកកំសុកវិញលោកសង្ឃឹមថានឹងបានជោគជ័យដោយកម្រងសិភៅរបស់លោកនិតកានបីទេបាទបាទអរគុណខ្ញុំគិតថាសិភៅលោកកំសុកនេះខ្ញុំយល់ថានឹងអាចជោគជ័យដោយយើងឃើញមានការគ្រប់គ្រងយ៉ាងច្រើនពីបងប្អូនជាប្រវត្តិក៏ប៉ុន្តែអាសន្ទុះនៃការលក់នៃការនេះបែរជាអាចទៀបជាងដោយសារតែយើងលក់លើកនេះគឺ ជាលក្ខណៈឯកជនមិនមែនស្ថិតនៅក្នុងក្រុមមិនមែនស្ថិតនៅក្នុងស្ថាប័នសមាគមណាមួយទេក៏ប៉ុន្តែយើងយល់ថាបងប្អូនជាប្រវត្តិនឹងមានការគ្រប់គ្រងច្រើនជាពិសេសគឺបងប្អូនដែលនៅប្រទេសក៏គាត់មានការគ្រប់គ្រងហើយគាត់ជំរុញឲ្យយើងធ្វើតាមមុខគេបាទបាទមកលោកវិទូមកដល់ពេលនេះឃើញថាសិភៅនឹងហៀបនឹងបោះថយថាតើមានសញ្ញាណាបង្ហាញឲ្យឃើញថាមានការគំរាមឬក៏ ផ្ញើសារមកហាមមិនចង់ឲ្យមានការបោះពុំផ្សាយនោះទេបាទអរគុណសម្រាប់មិញគឺយើងបានខាងរដ្ឋាភិបាលក៏គាត់មានបដិកម្មមកខ្លះដែរដូចជាលោកសុវិសានគាត់បានពន្យល់ថាបើសិនជាសភាវៈយើងនឹងមានការជេររមួលក៏ប្រមាថទៅដល់រដ្ឋាភិបាលគេនឹងមិនឲ្យចេញទេអញ្ចឹងណាបាទក៏ប៉ុន្តែយ៉ាងណាមិញសញ្ញាក្នុងការគម្រាមផ្សេងៗនឹងដូចជាមិនមានទេដោយសារ តែការបោះពុំរបស់យើងនេះគឺយើងបានសុំច្បាប់ឲ្យត្រឹមត្រូវពីខាងបណ្ណាល័យជាតិហើយយើងក៏បានលេខកូដបានបាខូដបានដោយSVN មកហើយបានទទួលសិទ្ធិពីលោកកំសុកមកដែរដូច្នេះវាមិនមែនជារឿងមួយដែលខុសច្បាប់ទេមិនមែនយើងធ្វើក្នុងលក្ខណៈមួយដែលថាសម្ងាត់ហើយមិនបានចំហើយបាទបាទតើតោងទៅនឹងការបោះពុំសិភៅនេះដែរថាតើលោកវិទូមានអ្វីចង់អំពាវនាវនៅនីតិចុងក្រោយនេះទេបាទអរគុណ សូមជាអ្នកនិពន្ធនឹងចងក្រងសភៅលោកកំសុកនេះសូមអំពាវនាវឲ្យបងប្អូនខ្មែរទាំងអស់ហ្នឹងគឺមេត្តាកុំមើលការបោះពុំសភៅផ្សព្វផ្សាយអំពីគំនិតស្នេហាជាតិហ្នឹងជារឿងមួយដែលអវិជ្ជមានតាមពិតទៅបើយើងនិយាយអំពីការបោះពុំសភៅនេះគឺមានតែរឿងវិជ្ជមានច្រើនជាងអវិជ្ជមានដោយសារឯនេះដោយសារអនុពេលយើងបោះពុំសភៅ យើងបានផ្ដល់ចំណេះដឹងនឹងទៅដល់បងប្អូនជាប្រវត្តិដើម្បីឲ្យគាត់នឹងបានយល់ពីបញ្ហាជាតិពីបញ្ហាសាសនាពីបញ្ហាផ្សេងៗដែលផ្សារភ្ជាប់ជាមួយនឹងជីវិតរស់នៅប្រចាំថ្ងៃរបស់យើងហ្នឹងហើយណាមួយគឺជាការជំរុញក៏ដូចជាការលើកទឹកចិត្តដល់អ្នកដែលគាត់ហ៊ានហើយបងទៀតហើយទីបីគឺជាការផ្សព្វផ្សាយជូនទៅដល់បងប្អូនជាប្រវត្តិដើម្បីយល់ដើម្បីជ្រាបអំពីទស្សនៈរបស់គាត់អញ្ចឹង មានន័យថាអ្វីដែលគាត់ខំប្រឹងប្រែងហ្នឹងគឺមិនអត់ប្រយោជន៍ទេដូច្នេះខ្ញុំសូមអំពាវនាវដល់បងប្អូនទាំងអស់មេត្តាជួយគាំទ្របាទសភាពរបស់យើងដែលយើងកំពុងតែនឹងចិត្តបោះពុំហើយដែលយើងខំព្យាយាមយ៉ាងយើងគិតថាដុតដៃដុតជើងមែនទែនក្នុងការធ្វើសភាពនេះ
ហើយបើសិនជាយើងធ្វើទៅជោគជ័យយើងនឹងមានការសរសេរហើយនឹងចងក្រងអ្នកល្បីល្បីក្នុងប្រទេសខ្មែរទៀតដែលគាត់មានគុណសម្រាប់ជាតិហើយគាត់មានគុណប្រយោជន៍សម្រាប់ជាតិនឹងគឺយើងនឹងធ្វើការចងក្រងជីវន្តបណ្ដាទៅហើយមិនមែនត្រឹមតែលោកកំសុកលោកដឹកកាន់អីទេតែនឹងធ្វើការចងក្រងនៅទស្សនៈឬមួយក៏ប្រវត្តិជីវិតតស៊ូរបស់បុគ្គល ជោគជ័យនឹងបុគ្គលបីល្បីដែលមានការគោរពកោតខ្លាចពីបងប្អូនជាបរិយាណនឹងសង្គមថាសភានេះនឹងជោគជ័យបន្តិចទៀតនឹងបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទីមេត្រីកិច្ចសម្ភាសក្រុមប្រធានបទកាសបោះពុំកម្រងទស្សនៈលោកកឹមសុខបាទដែលជម្រាបជូនដោយលោកហងវិទូនិងសួស្ដីដល់អ្នកខ្ញុំបាទសវណ្ណធីនៅពេលនេះបានមកដល់ទីចំណុចចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់ការតាមដានស្ដាប់របស់ប្រិយមិត្តហើយក៏
ជាមនុស្សដែរ
bốn bóng con tình thái ai xanh xanh ngồi đớt tầng đây đặng chuông nhuôn bình na bốn bóng xong lập thái chân trọc sợi ngồi đớt tầng đây đặng chuông nhuôn bình na ជុកផ្នែកប៉ុស្តិ៍ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល 1 ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជេមីមីនិងសហការីនៃវិទ្យុផ្នែកប៉ុស្តិ៍សូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបវរប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ